ទេសនិជនជាទីគោរពសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានណែនាំទូតគុយវ៉ាត់វិនិច្ឆ័យលទ្ធភាពធ្វើកិច្ចសហប្រតិបត្តិការផ្នែកធម្មពលនិងស្បៀងអាហាររវាងកម្ពុជានិងគុយវ៉ាត់ខណៈកម្ពុជាមានលទ្ធភាពខ្ពស់លើការងារផលិតស្បៀងអាហារការចងអល់បង្ហាញរបស់សម្តេចនាយករដ្ឋមន្ត្រីបានធ្វើឡើងក្នុងពេលសម្ដេចអនុញ្ញាតឲ្យឯកអគ្គរដ្ឋទូតគុយវ៉ាត់ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅព្រឹកថ្ងៃសុក្រទី4ខែវិច្ឆិកាឆ្នាំ2022សម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានមើលឃើញថាប្រទេសគុយវ៉ាត់ជាប្រទេសដែលមានលទ្ធភាពខ្ពស់លើការផលិតនិងផ្គត់ផ្គង់ធម្មពលខណៈកម្ពុជាមានលទ្ធភាពខ្ពស់លើការងារផលិតស្បៀងអាហារសម្តេចនាយកហ៊ុនសែនបានណែនាំឲ្យអគ្គរដ្ឋទូតគុយវ៉ាត់ពិនិត្យលទ្ធភាពពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យទាំងពីរនេះដើម្បីជាប្រយោជន៍សម្រាប់ប្រទេសនិងប្រជាជនកម្ពុជាគុយវ៉ាត់ការចងអល់បង្ហាញរបស់សម្តេចនាយកហ៊ុននាយករដ្ឋមន្ត្រីបានធ្វើឡើងក្នុងពេលសម្តេចអនុញ្ញាតឲ្យលោកមហាម៉ាត់សាអ៊ីតអាល់ហាជរីអគ្គរដ្ឋទូតគុយវ៉ាត់ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅព្រឹកថ្ងៃសុក្រទី4ខែវិច្ឆិកាឆ្នាំ2022នេះលោកអៀងសុផាឡៃជំនួយការផ្ទាល់របស់សម្ដេចនាយកនាយករដ្ឋមន្ត្រីបានឲ្យដឹងថានៅក្នុងជំនួបនេះលោកអគ្គរដ្ឋទូតគុយវ៉ាត់បានបង្ហាញនូវការបដិញ្ញាចិត្តប្រឹងប្រែងឲ្យអស់ពីកម្លាំងកាយចិត្តធ្វើយ៉ាងណាឲ្យចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកាន់តែរឹងមាំឡើងលោកបានបន្តថាលោកនឹងជំរុញការនៅវត្តរកិច្ចព្រមព្រៀងដែលប្រទេសទាំងពីរបានធ្វើជាមួយគ្នានៅពេលកន្លងមកមានដូចជាការហោះហើរត្រង់រវាងប្រទេសទាំងពីរការផ្តល់ការងារដល់ពលរដ្ឋកម្ពុជាដែលមានបំណងទៅធ្វើការនៅគុយវ៉ាត់និងការធ្វើពាណិជ្ជកម្មផ្នែកស្បៀងអាហារជាដើមលោកឯកអគ្គរដ្ឋទូតបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនសម្តេចនាយកដែលបានទទួលជួបរូបលោកនៅពេលនេះសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងនូវការស្វាគមន៍និងអបអរសាទរជូនលោកឯកអគ្គរដ្ឋទូតដែលត្រូវបានតែងតាំងបំពេញបេសកកម្មការទូតនៅកម្ពុជាសម្តេចនាយកប្រមុខរាជរដ្ឋាភិបាលក៏ស្វាគមន៍នឹងការបដិញ្ញាជិតរបស់អគ្គរដ្ឋទូតនៅក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរសម្តេចនាយកហ៊ុនសែនក៏បានផ្ដល់អនុសាសន៍ឲ្យលោកអគ្គរដ្ឋទូតពិនិត្យលើវិស័យដទៃទៀតដែលកម្ពុជានិងគុយវ៉ាត់អាចបន្តសហការគ្នាបានបុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ